អញ្ចឹងកាក់មុខលកាក់មុខលសំខាន់ណាស់វិញសិនណាម៉ូតូណាមកលអើមុខជួយមែនអីហ្នឹងឲ្យក្រាប់ហ្នឹងឲ្យគេដឹកសាច់ចាក់ទៅហ្នឹងមកឡានឡានមកតែមកសូមគេតាមវិសាជួយចាក់ទីមកវិញវិញសិនមកវិញសិនណាវិញតុងវិញតុងហ្នឹងហើយអើស្រួលណាពេញ 2AO 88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 
បរដោយបរោះនិងនារីជនជាតិចិន2នាក់បាទគឺបានបុកជាមួយនឹងម៉ូតូម៉ាកអោកជាងបើពាក់អឺផ្លាកលេខភ្នំពេញ PAE 88និង98បាទគឺបានបុកជាមួយនឹងម៉ូតូត្រីមសងបណ្ដាលឲ្យបរោះម្នាក់រងរបួសធ្ងន់បាននឹងបរោះម្នាក់ទៀតរងរបួសស្រាលត្រូវបញ្ជូនទៅកម្មវិធីពេទ្យបាទហេតុការណ៍នេះផ្ទាល់គឺកើតឡើងនៅតាមបណ្ដោយផ្លូវលេខ242កែនឹងផ្លូវលេខ115ដែលស្ថិតក្នុងសង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញបាទហើយជនរងគ្រោះម្នាក់នោះដែលរងរបួសធ្ងន់គឺរងរបួសត្រង់ក្បាលហើយមុខបាទហើយនឹងជើងបាទជើងអាយ៉ាចាញ់ដសៃព្រមទៅបាទហើយឥឡូវត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យកាលម៉ែតហើយហើយនៅតែជនរងគ្រោះម្នាក់បាទគាត់នៅកន្លែងកើតហេតុនេះបាទហើយនេះគឺជារថយន្តម៉ាកBentley ស្រីទំនើបមកគ្រឿងព្រមបើកបរដោយបរិសុទ្ធនៅនារីជនជាតិចិនបាទដែលពាក់ស្លាកលេខភ្នំពេញ PAR 88 98ហើយរថយន្តហ្នឹងគឺមកតាមបរដោយផ្លូវ115ហើយម៉ូតូគឺមកតាមផ្លូវ242នោះមកដល់ចំណុចកើតហេតុផ្លូវ84ក៏ម៉ូតូឆ្លងកាត់ទៅបានរថយន្ត Bentley បុកចំពីមុខយ៉ាងពេញលំហឹងបណ្ដាលរងការខូចខាតបាទផ្នែករងការខូចខាតម៉ូតូព្រមបាននេះបាទហើយប្រិមិត្តស្លាកលេខម៉ូតូរបស់គាត់គឺពាក់ស្លាកលេខភ្នំពេញ 1BR 82និង29ភ្នំពេញ 1BR 82និង29ប្រិមិត្តបាទរីម៉ូតូម៉ាកត្រីមសង់ស្រីឆ្នាំ2011ពណ៌ខ្មៅបាទតាមបណ្ដោយផ្លូវ242ឆ្លោះមកដល់ចំណុចកើតហេតុផ្លូវ84តាម100ផ្លូវ115កែយ៉ាង242ក៏ត្រូវបានរថយន្តបុកយ៉ាងពេញលំហឹងបណ្ដាលឲ្យរថយន្តរងការខូចខាតផ្នែកខាងមុខនៃរថយន្តយ៉ាងដំណំដែរហើយរថយន្ត Bentley នឹងគឺបែកជាប្រេងមកប្រិមិត្តបាទបែកបាទមិនមែនទឹកទេមិនមែនមិនមែនបែកធំទឹកទេគឺជាប្រេងមកបាទហើយរងការខូចខាតផ្នែកខាងមុខនៃរថយន្តបាទហើយបើកបរដោយជាម្ដងនឹងនារីជាជនជាតិចិនប្រិមិត្តដែលរថយន្តស្រីទំនើបម៉ាក Bentley បាទពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ PAR 88និង98បាទបើកតាមមកដោយផ្លូវ115
បានលូមកដល់ចំណុចការថែផ្លូវបំបីជា4ក៏ត្រូវបានបុកចាំងពេញដំណឹងប្រិមិត្តបណ្ដាយបរោះម្នាក់រងរបួសធ្ងន់ម្ដងម្នាក់ទៀតរងរបួសស្រាលបាទថែមជូនកម្មវិធីពេទ្យម្នាក់ឲ្យបាយមិនមិនឡាយមិនតែវាទៅដោឡើងផ្ទះឡាមកអុយមកមកនេះវាមកដល់ឡានទំនើបដោដែរពីនេះហ្នឹងហីដាក់ឡានហ្នឹងណាសិនកាលនេះវាហ្នឹងទៅឡាននេះវាហ្នឹងដឹងដែរឡានទំនើបខ្ញុំមកដល់ខាងវាកត់ចិត្តសងថាអបានយើងមិនដល់សម្រាប់យកពីនេះគឺរងរបួសហត់ធ្ងន់ណាស់តាមបាទជួយកុំបាល់គោដល់ចិត្តបាទនេះបាទបាទមនុស្សគឺរងរបួសម្នាក់ធ្ងន់ហើយម្នាក់ទៀតរងរបួសស្រាលវិញមិនតែម្នាក់ទេ2នាក់2នាក់តែមួយស្រាលហ្នឹងហើយមួយធ្ងន់មួយស្រាលបាទថ្មីសាឡាងតែម្ដងវិញមិនយ៉ាងសេរីទំនើបបាទថ្ងៃហីក្បាលហើយជើងធ្ងន់បាទជក់ជើងហ្នឹងចាញ់ដសៃប្រិមត្តបាទរងរបួសម្នាក់នេះរបាក់របួសត្រង់មុខហើយជើងធ្ងន់បាទរបួសម្នាក់ពីរនាក់នេះថ្ងៃហ្នឹងបាទត្រូវមុខហើយជើងជើងចាញ់ដសៃប្រិមត្តបាទហើយត្រូវបញ្ជូនតទៅមន្ទីរពេទ្យកាលម៉ែដើម្បីសម្រួលបន្ទាន់ហើយបាទប្រិមត្តឲ្យដែររថយន្តម៉ាក់ Bentley ស៊េរីទំនើបមកគ្រឿងបាទពាក់ស្លាកលេខភ្នំពេញ PRR 88និង98គឺបានបុកជាមួយនឹងកតោនៅតាមបណ្ដោយផ្លូវបែកជា4អរគុណព្រៃមិត្តជាចុងក្រោយយើងសូមអរគុណដល់ដៃគូសហការឧបត្ថម្ភដាច់មុខដល់ Postview បាទគឺក្រុមហ៊ុន Speed Pay វេលុយបាទវេលឿនទូទាំង25ខេត្តក្រុងអរគុណព្រៃមិត្តយ៉ាងណាមិញព័ត៌មានលម្អិតបន្ថែមក្រុមការងារអាប់ដេតជូនបន្តទៀតទៅលើ Page ដូចជា App របស់ Web និង Website របស់ Postview Media វត្តមានរបស់ខ្ញុំបាទឌីដែនសូមបិទបញ្ចប់ការ live ត្រឹមនឹងអរគុណព្រៃមិត្តសូមជម្រាបលា